អាចជម្រាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាបាទថ្ងៃនេះខ្ញុំមានវីដេអូថ្មីមួយទៀតហើយបង្ហាញពីគុណប្រយោជន៍របស់មើមខ្ញីបាទតើមើមខ្ញីជួយសុខភាពអ្វីខ្លះបាទខ្ញុំនឹងពន្យល់បងប្អូនអំពីអត្ថប្រយោជន៍របស់វាបាទប៉ុន្តែមុនទៅដល់ប្រធានបទរបស់វាអត្ថប្រយោជន៍របស់វាខ្ញុំសូមណែនាំឲ្យបងប្អូនឲ្យស្គាល់បាទមើមខ្ញីបាទមើមខ្ញីបងប្អូនឃើញហើយបាទបាទឃើញហើយនេះវាមានលក្ខណៈចងៀងចងាងបាទហើយផ្ទៃសំបកខាងក្រៅមានលក្ខណៈពណ៌ខ្នោតហើយចំពោះសាច់វាបាទពណ៌សាច់វាបងប្អូនឃើញហើយបាទឃើញនៅក្នុងខ្លះមានពណ៌លឿងស្រាលខ្លះពណ៌លឿងចាស់ហើយនេះខ្លះសាច់ខាងក្រៅមានពណ៌លឿងស្រាលពណ៌លឿងស្រាលដែរបាទអញ្ចឹងចំពោះលក្ខណៈសម្គាល់បងប្អូនស្គាល់ហើយគេប្រើជាលក្ខណៈគ្រួសារជាគ្រឿងផ្សំខ្លះគេយកច្នៃធ្វើជាបង្អែមសម្រាប់ឲ្យមានរសជាតិបាទចំពោះរបៀបកែច្នៃមើលល្មៀតនិងជាលក្ខណៈសតឥឡូវខ្ញុំមុនដំបូងខ្ញុំណែនាំអំពីលក្ខណៈជាអសតវិញលក្ខណៈអសតមើមខ្ញីមានរសជាតិហឹរជាតិក្តៅអូនស្រាលធ្វើឲ្យបែកញើសបងប្អូនដែលមានបាហូបភ្លាមធ្វើឲ្យបងប្អូនបែកញើសវាជំនួយកម្ពស់បំបត្តិការក្អួតវាមើមខ្ញីគឺប្រឆាំងដុំមហារីកដែរបងប្អូនបាវាប្រឆាំងដុំមហារីកកោសិកាមហារីកដែរហើយវាប្រឆាំងនឹងការរលាករលាបាទហើយបងប្អូនដែលមានបញ្ហាស្លេស្ឬហើយក្អកស្លេស្ហ្នឹងគឺមើមខ្ញីអាចជួយកាត់បន្ថយនឹងអាចព្យាបាលបានបាទហើយចំពោះការឆ្កែឆ្នៃវិញបងប្អូនគួរតែប្រើមើមខ្ញីហ្នឹងបាទចិតវាចិនិត5ថ្ងៃសម្រាប់ឆុងហូបក៏បានដែរហើយអាចឆ្នៃវាជាម្សៅក៏បានបាទបុកឲ្យម៉ត់ហាវាឲ្យស្ងួតបាទឲ្យវាចេញជាម្សៅបាទដូច្នេះប៉ះសិនបើបងប្អូនមានម៉ាស៊ីនរត់ពិសេសទៀតហើយកិនឲ្យម៉ត់ឲ្យខ្លាំងជាម្សៅទៅបាទងាយស្រួលបងប្អូនទុកដាក់បាទប៉ុន្តែមើមខ្ញីវាកប់ទៅនឹងជំងឺផ្ដាសាយធម្មតាឈឺសន្លាក់ឆ្អឹងឈឺពោះក្អួតចង្អោអីហ្នឹងបងប្អូនអាចឆុងមើមខ្ញីបាពិសាបានហើយចំពោះបញ្ហាពុលក្ដាមពុលត្រីបងប្អូនឆុងមើមខ្ញីពិសាទៅក៏វាកាត់បន្ថយការពុលដែរបាទហើយចំពោះការប្រើប្រាស់វិញបងប្អូនគួរប្រើមើមខ្ញីពី3ក្រាមទៅ10ក្រាមដូចមើមល្មៀតដែរកម្រិតប្រើប្រាស់ដូចគ្នាបាទមើមល្មៀតប្រើពី3ក្រាមទៅ10ក្រាមមើមខ្ញីពី3ក្រាមទៅ10ក្រាមបាទក្នុងមួយថ្ងៃឆុងហូបឆុងជាមួយទឹកក្តៅហាមបងចូលទឹកកំពុងពុះបាទហាមបាទវាបាត់គុណភាពវាបាទហើយមើមខ្ញីនេះវាកប់ទៅនឹងជំងឺផ្ដាសាយក្អកបាទក្អួតចង្អោហ្នឹងគឺវាមានប្រសិទ្ធភាពហើយវាជួយប្រឆាំងដុំមហារីកដែរបងប្អូនបាទបើសិនមកមានបញ្ហាដុំគីសដុំអីគឺខ្ញីជួយកាត់បន្ថយនឹងបន្ថយការចុកចាប់ដែរហើយចំពោះបងប្អូនដែលផ្ដាសាយក្អកមិញដែរខ្ញុំជម្រាបមិញគួរតែប្រើមើមខ្ញី5ចំណិតទៅ7ចំណិតដាក់ជាមួយជីស្លឹកក្រាស់30ក្រាមទៅឆុងហូបមួយថ្ងៃពេញព្យាបាលទៅផ្ដាសាយក្អកដែរបាទហើយមើមខ្ញីនេះគឺមានវាមានអត្ថប្រយោជន៍ដូចតែខ្ញុំជម្រាបបងប្អូនអញ្ចឹងបាទវា
វាជួយសម្រួលខ្លាញ់នឹងសរសៃឈាមបាទបងប្អូនដែលមានខ្លាញ់នឹងសរសៃឈាមអីវាជួយកាត់បន្ថយហើយបងប្អូនដែលមានបញ្ហាឡើងសម្ពាធឈាមខ្ញីក៏អាចជួយសម្រួលសម្ពាធឈាមបានល្អដែរបាទដូច្នេះវាមានអត្ថប្រយោជន៍ច្រើនបាទហើយចំពោះការប្រើប្រាស់វិញខ្ញុំសូមជម្រាបម្ដងទៀតបងប្អូនគួរតែប្រើប្រាស់បាទប្រើប្រាស់ពី3ក្រាមទៅ10ក្រាមនេះបាទបើសិនបងប្អូនឆុងជាមួយជីក្រាស់ឬបងប្អូនដាក់10ចំណិតទៅប៉ាន់ប៉ណ្ណឹងបាទនេះប៉ាន់ប៉ណ្ណឹងជីក្រាស់30ក្រាមមកបាទហើយបងប្អូនឆុងជាពេងដាក់5ចំណិតទៅហូបមួយថ្ងៃពេញបាទជាតិចាក់ទឹកក្តៅភាសាទៅក្នុងមួយថ្ងៃបាទវាជួយកាត់បន្ថយថវិកាបងប្អូនមួយចំនួនដែរបាទដូច្នេះអ្វីដែលខ្ញុំបានជម្រាបគឺវាជាអត្ថប្រយោជន៍មួយសម្រាប់បងប្អូនដែរបាទដូច្នេះបើសិនបាទអ្វីដែលខ្ញុំបាននិយាយទៅខុសត្រង់ណាសូមបងប្អូនខន្តីអភ័យទោសបាទហើយបើសិនបាទវាជាប្រយោជន៍សម្រាប់បងប្អូនសូមបងប្អូនជួយ like ជួយ share ហើយជួយ subscribe ផងហើយបើមានសំណួរអាចសួរបានបាទសូមអរគុណច្រើនបាទបងប្អូន